វិមាននៃជាអ្នកទាំងអស់គ្នាបើមិនជាអ្នកទាំងអស់គ្នាលេងហេរ៉ូជាហ្វីហ្សិកនៅពេលដែលអ្នកទាំងអស់គ្នាវាយទៅលើអេនមីគឺវានឹងបញ្ចេញជាមួយនឹងហ្វីហ្សិកាល់ឌីមេជចំនួន22តែបើមិនជាអ្នកទាំងអស់គ្នាលេងជាហេរ៉ូ மே ចគឺវានឹងបញ្ចេញជាមួយនឹងផาวើ மே ចចំនួន សួស្តីអ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះដែរគឺខ្ញុំមកនិយាយត្រួសត្រាសទៅទៅជាមួយនឹងការអាប់ដេតជាមួយនឹងអឹមប្លែមថ្មីនៅក្នុង Mobile Legend ហើយចំពោះការអាប់ដេតនេះគឺគេបែងចែកជា2មួយជា Battle Set up មួយជា emblem អញ្ចឹងចំពោះ battle set up បើមិនជឿគ្នាយើងណាមិនសូវយល់ច្បាស់តើតើជាមួយនឹង emblem ពីអ្នកទាំងអស់គ្នាអាចប្រើជាមួយនឹង battle set up បានព្រោះដោយសារតែ battle set up នេះគឺគេឲ្យយើងធ្វើការ copy ពី pro player បានអ្នកទាំងអស់គ្នាទាំង item ទាំង emblem ទាំង spell អញ្ចឹងបើមិនជឿអ្នកទាំងអស់គ្នាចង់លេងទៅលើ hero មួយណាហើយចង់ copy តាម pro player មួយណាគឺអ្នកទាំងអស់គ្នាគ្រាន់តែចុចចូលមកកន្លែង pro set up នេះមកគឺគេនឹងឲ្យយើងធ្វើការ copy តែម្ដងអ្នកទាំងអស់គ្នាអញ្ចឹង គឺងាយងាយខ្លាំងមែនតែនតែបើសិនជាអ្នកទាំងអស់គ្នាយល់ពី Emblem ហ្នឹងគឺអ្នកទាំងអស់គ្នាកាន់តែងាយស្រួលទៀតគឺយើងចង់បានអីគឺបាននឹងតែម្ដងហើយបើសិនជាយើងចង់ copy យើងគ្រាន់តែចុច paste ថា UC នឹងមកបន្ទាប់មកអ្នកទាំងអស់គ្នាគ្រាន់តែចុច reply ទៅគឺបានហើយអ្នកទាំងអស់គ្នាអញ្ចឹង3ហ្នឹងអ្នកទាំងអស់គ្នាចុចមួយណាក៏បានដែរអូខេអញ្ចឹងចំពួរ Battle Setup គឺវាមានតែប៉ុណ្្នឹងទេហើយឥឡូវហ្នឹងយើងចូលទៅ Emblem របស់យើងវិញអញ្ចឹងចំពួរ Emblem ដែលគេ update ថ្មីនេះគឺគេបែងចែកជា2ម្ខាងជា Attribute ម្ខាងជា Talent អញ្ចឹងចំពោះ emblem នេះគឺវាមានជាមួយនឹង attribute ខុសៗគ្នាអញ្ចឹងអ្នកទាំងអស់គ្នាប៉ុន្តែចំពោះ talent គឺវាមានដូចគ្នាទេអ្នកទាំងអស់គ្នាគ្រាន់តែវាខុសជាមួយនឹង attribute ទេអញ្ចឹងគឺខ្ញុំនឹងបញ្ចូលអ្នកទាំងអស់គ្នាតែកតាំងជាមួយនឹង attribute ទៅហើយជាមួយនឹង talent ហ្នឹងតើវាខុសគ្នាបែបណាអញ្ចឹងនៅពេលដែលខ្ញុំចុចទៅលើ emblem សាមញ្ញគឺដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺវា load ជាមួយនឹង attribute ខុសៗគ្នាជាមួយនឹង talent ខុសៗគ្នាទៅតាមអ្វីដែលខ្ញុំរៀបអញ្ចឹងអ្នកទាំងអស់គ្នាអញ្ចឹង បើសិនជាយើងយល់ដឹងពីអាណឹងច្រើនគឺយើងងាយស្រួលទៅតាមអ្វីដែលយើងចង់បានទៅលើ Hero ដែលយើងលេងទៅលើ Emblem ដែលយើងលេងហើយអ្នកទាំងអស់គ្នាអូខេអញ្ចឹងខ្ញុំនឹងនិយាយមួយមួយតកតាំងជាមួយនឹង Attribute ហើយជាមួយនឹង Talent ឲ្យអ្នកទាំងអស់គ្នាបានយល់អញ្ចឹងចំពោះ Emblem Physics នេះគឺវាមានជាមួយនឹង Attribute ដូចខាងក្រោមមានដូចជា Hybrid Regen គឺយើងនឹងទទួលបានឈាម15 Mana 15ក្នុង1วินาทีនៅពេលដែលយើងប្រើជាមួយនឹង Emblem Physics ហើយមានបូកជាមួយនឹង HP លេខកូដទៅដល់275អញ្ចឹងខ្ញុំសូមបញ្ជាក់ដល់អ្នកទាំងអស់គ្នាបន្តិចកន្លែង HP ហ្នឹងគឺជាឈាមអ្នកទាំងអស់គ្នាហើយចំពោះ Adak Thievathak នេះគឺបូកលេខកូដទៅដល់22អញ្ចឹងខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាតើតើជាមួយនឹង Adak Thievathak ហ្នឹងគឺជាអីអញ្ចឹងចំពោះ Adak Thievathak ហ្នឹងគឺវាមានន័យអ៊ីចឹងអ្នកទាំងអស់គ្នាបើមិនជាអ្នកទាំងអស់គ្នាលេងហេរ៉ូជាហ្វីហ្សិកនៅពេលដែលអ្នកទាំងអស់គ្នាវាយទៅលើអេនមីគឺវានឹងបញ្ចេញជាមួយនឹង Physical Damage ចំនួន22តែបើមិនជាអ្នកទាំងអស់គ្នាលេងជាហេរ៉ូ மே គឺ មាននឹងបញ្ចេញជាមួយនឹង Power Magic ចំនួន22ដូចគ្នាអ្នកទាំងគ្នាអញ្ចឹងចំពោះ Ampalam Physics នេះគឺវាមានជាមួយនឹង Attribute View ដូចខ្ញុំបញ្ចូលលោអ្នកទាំងគ្នាអញ្ចឹងអញ្ចឹងបើសិនជាអ្នកទាំងគ្នាចង់បានបែបហ្នឹងគឺអ្នកទាំងគ្នាលេងជាមួយនឹង Ampalam Physics ហ្នឹងទៅគឺអ្នកទាំងគ្នានឹងទទួលបានបែបហ្នឹងហើយអ្នកទាំងគ្នាអូខេអញ្ចឹងចំពោះ Talent គឺខ្ញុំសូមអតន់និយាយទេគឺខ្ញុំសូមនិយាយនៅវីដេអូក្រោយពួករសាតែបើសិនជាខ្ញុំនៅនិយាយជាមួយនឹង Talent ទៀតវីដេអូហ្នឹងគឺវាវែងខ្លាំងមែនទែនអ្នកទាំងគ្នាអញ្ចឹងខ្ញុំសូមធ្វើជាវីដេអូខ្លីៗ ឲ្យនែទាំងអស់គ្នាស្រួលមើលហើយនែទាំងអស់គ្នាងាយស្រួលក្នុងការយល់ចឹងណានៅឲ្យតែញោមយីអញ្ចឹងបើសិនជានែទាំងអស់គ្នាចង់ដឹងពព័រមានថ្មីថ្មីទាក់ទងជាមួយនឹង Mobile Legend នែទាំងអស់គ្នាសូមភ្លេចជួយ subscribe បើកសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេនៅពេលដែលញោមអាប់ឡូតវីដេអូក្រោយក្រោយទៀត